ឆេកជុំអាពីនេះម្ចាស់មានអាប៉ែតអាយលេងប៉ះណាអាយលេងប៉ះពួកអញអាជីវិតអាយស្មើសូនតោះអាយឈើណាវ៉ៃអើតោះអាណិតពួកអញវ៉ៃអ្នកម្ដាយអញញ៉ាំអាឡូនបេះដូងបងពេញអស់ហើយមានតែឯងមួយទេបេះដូងបងទូចមួយណាអេអាចើតអេញ៉ៃស្រីទៀតឯងអាម៉េចទេក្បាលឯងអាឡូអូនក្មេងដាក់ទី11លូកមាត់ហ្នឹងចូលមកអាចើតអេមែនតែពេលឯងបងអាច5ឆ្នាំចូលឡើយឯងចង់វាយគ្នាមែនអូនជួយមកអានេះឆ្លើយមកឯងកុំឆ្លើយពេកប៉ិនប៉ិនឯងខ្ទាត់ក៏ងាប់ដែរឥឡូវឯងខ្ទាត់មើលមកជើងបាក់កឥឡូវចូលអានេះឆ្លើយមកបាត់មកអាប៉ែតឯងបងឯងមិនជួយទេណាអាប៉ែតឯងក្មេងក្រោយឯងក៏មាត់ឯងថាមិនមិនឯងថាទាត់ណាមកជើងបាក់កឯងទាត់មើលចូលមកអានេះឆ្លើយឯងអង្គក្បាលមកអូយចុះចុះអានេះគេចាប់ជើងឯងមិនអាណាចាប់ហែកទូខ្លួនឯងហ្នឹងយ៉ានេះឯងចាំមិនហៅពួកម៉ៃអាពេមកឯងនៅតែផ្អើលឯងចូលមកអានេះហៅពេមកមែនបបតិតិតិបបបកឆាត់វាយបងមកចុះឯងតខ្លះអាឆាត់អាពេមានប៉ិនប៉ិនហ្នឹងភ័យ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 បងស្អីអាពួកហ្នឹងមានប៉ិនប៉ិនហ្នឹងក៏ភ័យដែរមើលមើលបងសុំមើលតិចមើលមើលមើលយកដៃចេញយកដៃចេញមើលអូចឹងចឹងចឹងបានកូនកណារៀបលីហើយមកបានកូនណូហើយប៉ាមើលវីដេអូខលមួយណាគេណាអូប៉ាជួយចេញថ្លៃសំងលោក25មីលហើយលោកខលវីដេអូមកឲ្យមើលសំងហ្នឹងប៉ាល្ងីមិញខ្ញុំឃើញបញ្ញាយំហើយឥឡូវឃើញបញ្ញាអង្គុយពិបាកចិត្តបញ្ញាមានអីមែនប៉ាអូមនុស្សជួបស្នេហ៍ដំបងម៉ាក់កូនឯងកាជួបប៉ាដំបងដេកយំមកអាទិត្យជួបមុខយំជួបមុខយំមកខ្ញុំគិតថានេះមែនបញ្ហាដូចជាមានរឿងអីហ៎អូប្រហែលជាមើលរឿងភាកនៅស្រែអញ្ចឹងអត់តែមើលរឿងចូលទួលនឹងយំមកពូអាពេណត់ពូណត់តាហេរ៉ូវិតអាឆើតហៅវាទៅវាយអាមូននោះតិចអាមូននោះវាឆ្លើយចូលអាណៃឆ្លើយទៅហេអាម៉ាអាចេងអើទៅអាម៉ាពូអាហ្នឹងពូអាក្លោស្ពៃអាពេពូឲ្យប៉ុណ្ណឹងទៅវាយមកអាចេងមិនអាឆើតឯណត់គាត់ទៅវាយគេឬនាំទៅឲ្យវាយពូខ្ញុំមានតែពីរណាពូម៉ាក់ខ្ញុំឯងស៊ីនធូមីស៊ីស៊ីនខ្ញុំអត់ប្រើកបិតគុណអីទេអាម៉ាបាទហើយពួកគាត់ទៅវាយគេមែនអឺពួកវាបានតែចឹងទេតើទៅទៀតមកវិញយំឡើយហើយចុះបាយតែគាត់ពួកគាត់ចុះអឺតែគាត់ស្អីគេអានឹងប៉ុណ្ណឹងហ្នឹងឯងប៉ាតែគាត់រាប់ផ្លិចហើយហើយចឹងធ្លាប់វាយគេប៉លីសចាប់ចុះប៉ោដែរប៉ាប៉លីសមកចាប់ឡើងរាប់ផ្លិចហើយតែមកដល់គេឃើញគេសើចគេទៅវិញប៉លីសសើចហើយមិនបានសើចប៉ាហើយចុះប៉លីសមកស្មាកូនក្មេងគេសើចគេទៅវិញអេហើយតើណាអូតរៀនលោកគ្រូអាថ្ងៃហ្នឹងខែងាទឹកហើយហើយតរៀនមិនអូចប់បានអាប៉ែតអើយព្រឹកថាថ្ងៃនៅថ្ងៃអាទិត្យចឹងមកគួយលោកគ្រូឈរចាំនឹងសិនអាម៉ាផែលងាចនឹងវាមកហើយចាំវាយនៅនឹងមកឈប់អាចេកចូលអាពីនេះមិនចាំមានអាប៉ែតហើយលេងប៉ះណាហើយលេងប៉ះពួកឯងអាជីវិតឯងស្មើសូនតោះឯងជឿណាវាយអើតោះអាណិតពួកឯងវាយអ្នកម្ដាយអញញ៉ាំទៅទៀតអើហូបបាយក្បាយវិញឯងសុំទោះអាម៉ាបាយសុំទោះឯងវាយក្បាយវិញឥឡូវចូលមកនេះចង់វាយពួកម៉ាឯងម៉ាអាពេឯងកំលឹងឯងអាពេឯងចង់មកចោះអាមិត្តភ័ក្ដិទូទូបាយខ្លាំងឯងចង់វាយគ្នាអាឆើតឯងកុំខត់អាចេងយ៉ាញ់វាយទាំងហែងទៀតអេឯងចង់មកអាឆើតខែដល់នេះទៅវាយចេងមកចេញដឹងមកវិញមិញខ្ញុំវារកវាយខ្ញុំតែពេលវាហក់វាយមកនេះវាធ្វើក្បាលនេះឥឡូវវារកលេខគ្នាវាវិញចាប់ពីថ្ងៃទៅដាច់គ្នាភឹងមកអាពួកម៉ាក់ថោកទៀតហើយនិយាយឡើយអាលុយអាឈឹមអញមានឈ្មោះអាឈឹមឯងឈ្មោះអាឆើតអាឈឹមអូអញអើទៅទៅបាល់ទៅទៀតអាពេលទៀតពួកឯងបដៅគោវាយចេញតាធំទៅទៀតបាក់បដៅចៃឲ្យវាធំដល់ណាទៀតបើគាត់អត់ធំឯណាអូមែនខ្ញុំភ្លេចចឹងទៅសិនណាពូមានរឿងអីមែនហើយសួរទៅអីបញ្ញាប្រាប់ខ្ញុំបានអត់ខ្ញុំឃើញអញ្ចឹងខ្ញុំឆ្ងល់ខ្ញុំចង់ដឹងបញ្ញាប្រាប់បានអត់ខ្ញុំអន់ចិត្តខ្ញុំរៀខ្លួនខ្ញុំខ្មាស់គេរឿងអីហ៎ខ្ញុំអាចដឹងបានអត់ឬមួយក៏ខ្ញុំមកផ្ទះបញ្ញាបើបញ្ញាមានអារម្មណ៍បែបហ្នឹងអញ្ចឹងមែនអត់អត់ទេអត់មានអីពាក់ព័ន្ធមួយអញមកពីខ្ញុំខ្ញុំតែម្នាក់ឯងខ្ញុំខ្មាស់គេបើអញ្ចឹងបានន័យថាបញ្ញាខុសចិត្តរឿងស្នេហាមែនខ្ញុំស្រឡាញ់គេតែគេទុកខ្ញុំគាត់ជាប្អូនស្រី
ខ្ញុំយល់អារម្មណ៍បញ្ញាតែឡូវឈប់បបាក់ចិត្តជុំទៅរកដាមតិចបានអត់ខ្ញុំចង់រកដាមបានតាតោះហើយកូនឯងមានរឿងអីមែនកូនអត់មានរឿងអីផងនឹងម៉ាក់កូនឯងមានរឿងអីលាក់បាំងនឹងម៉ាក់ឯងព្រោះម៉ាក់ឃើញកូនឯងស្ងោចស្ងាត់តាំងពីម្សិលមិញហ៎អត់អីទេម៉ាក់មានអីណាកូនធម្មតាសោះហ្នឹងបើអត់អីអត់អីទេអញ្ចឹងអាចឹងបានអញ្ចឹងអញ្ចឹងតាបាននិយាយមិញខ្ញុំហាជីឡាននិយាយសិតទៅបថុយហើយជិតឯងគិតបញ្ញុំហ្នឹងស្រីម៉េចវិញខ្ញុំគិតថាខ្ញុំធ្វើល្អខុសមនុស្សឯងសនីខ្ញុំគិតថាសនីយល់ច្រឡំលើខ្ញុំហើយអត់សនីអូឃើញស្លាញ់គេនេះពួកប្រាប់ហើយថាកុំអោយស្លាញ់គេប្រយ័ត្នខូចចិត្តណាកូនយើងក្រណាស់គេមិនមកស្លាញ់យើងទេមានណាពុកខ្ញុំគិតរឿងប្រឡងថាហើយខ្ញុំនឹកឃើញសួរសនីហ្នឹងល្អហើយកូននេះពួកប្រាប់កុំស្លាញ់គេណាមួយយើងកំពុងតែរៀនពេលខូចចិត្តរៀនធ្វើមកចូលហើយប្រឡងធ្វើមកជាប់បាទពុកបងប៉ែនេះហ្នឹងនេះស្រុកនេះអត់មានបណ្ណាប្រកែរកក្ដាមជាងបងឯងបងប៉ែបាញ់ធ្លាប់ក្ដាមគៀបដែរគៀបតែបងអត់ឈឺឯងបងប៉ែក្ដាមគៀបយំរហូតសោះហ្នឹងគឺគាត់តែរឿងអតីតទេតែបងឡងអត់ឈឺឯងអើប៉ែអាពួកម៉ាក់យើងត្រូវនេះវិញបានអត់ហ៎គ្មានណាចង់ធ្វើពួកម៉ាក់ដូចហែងឯងតោអាម៉ាឯងសុំទោសញ៉ៃលក់មាន់មួយទិញមីមកកែយកមកផ្ញើហែងមីអីហ៎មីខៅបោឆ្ងាយអាម៉ាមីខៅប៊យមីខៅប៊យញ៉ាំលេងនឹងមែងឆើតយ៉ែអូនមានបេរជាតិតានីតែឆ្ងាញ់កប់ហើយមានរសជាតិអីខ្លះបងឆើតនេះមីអូនអាពណ៌លឿងនេះរសជាតិសាច់អាំង BBQ មើលរសជាតិម៉េចវិញវ៉ាវរសជាតិសាច់អាំង BBQ បងឆ្ងាញ់មែនតាសាកមើលអាម៉ាក់ចូលអញនេះអាម៉ាក់អាពណ៌ខ្មៅរសជាតិហឹលរសជាតិហឹលរសជាតិហឹលឆ្ងាញ់មែនរសជាតិឆ្ងាញ់មែនបងហើយជិះមិនហឹលជាងនឹងអត់មានអាណោអាពណ៌ក្រហមមានរសជាតិហឹលគុណជា2អូរសជាតិហឹលគុណ2មីខៅប៊យម៉ាប់អប់មាន30កញ្ចប់រសជាតិហឹលគុណ2ហឹលហឹលឆ្ងាញ់មែនសំខាន់មីញ៉ាំលេងខៅប៊យស្រួយឆ្ងាញ់ជាប់ចិត្តហ្មងបងប្អូនបើចង់តាក់តងតែងតាក់តងតាមលេខទូរស័ព្ទនេះអាពូម៉ាក់យើងមានតែ2នាក់ឯងស៊ីន2 BC ស៊ីនអូអូអឺរមជបាល់វើយអឺអូអូនដល់សាតែលោកពូគាត់មានជំងឺលើឈាមប្រចាំកាយផងហើយគាត់ធ្លាក់ពីលើដើមថ្នោតអញ្ចឹងគាត់អាចនឹងប្រឈមនឹងជំងឺស្លាប់មួយចំហៀងខ្លួនថាម៉េចពួកយើងស្លាប់មួយចំហៀងខ្លួន